ាសួរខ្ញុំបាទឈ្មោះហងអៀងងោសប្តាហ៍ថ្ងៃជាអ្នកជំនួយផ្នែកទំនាក់ទំនងអន្តរជាតិស្គាល់កណ្ដាលនៃសន្សំឆ្លាតហ្នឹងតាមរយៈបុគ្គលិកធនាគារ Print ដោយសារខ្ញុំជាអតិថិជនរបស់ធនាគារ Print យូរឆ្នាំដែរមកហើយហើយរាល់ពេលដែលមានផលិតផលថ្មីគាត់តែងតែប្រព័ន្ធមានឲ្យខ្ញុំឲ្យខ្ញុំបានដឹងពីផលិតផលដូចជាកណ្ដាលនៃសន្សំឆ្លាតហ្នឹងអញ្ចឹងមូលហេតុដែលខ្ញុំជ្រើសយកគណនីសន្សំឆ្លាតនេះក៏ព្រោះតែវាមានអត្ថប្រយោជន៍ច្រើនដូចជាអត្រាការប្រាក់រហូតដល់ 12% ក្នុងមួយឆ្នាំជាមួយនឹងការដាក់ប្រាក់សន្សំប្រចាំខែហើយទទួលបានកញ្ចប់ធានារ៉ាប់រងសុខភាពពី AIA Free រហូតដល់ 30,000 ដុល្លារក្នុងមួយឆ្នាំហើយអ្វីដែលសំខាន់កញ្ចប់ធានារ៉ាប់រងសុខភាពនេះអាចផ្ទេរទៅសមាជិកគ្រួសារបានថែមទៀតផងហើយលើសពីនេះទៅទៀតគឺអាចធានាបានទាំងក្នុងស្រុកនិងក្រៅស្រុកដូចជាប្រទេសថៃវៀតណាមនិងម៉ាឡេស៊ីជាដើមដូច្នេះហើយគណនីសន្សំឆ្លាតមួយអាចដោះស្រាយបញ្ហារបស់ខ្ញុំក្នុងការសន្សំប្រាក់ក៏ដូចជាបញ្ហាថែរក្សាសុខភាពដែលយើងមិនអាចមើលឃើញមុនពេលខ្ញុំបើកគណនីនេះខ្ញុំចេះតែមានចម្ងល់នឹងបញ្ហាដូចជាការបារម្ភចំពោះការធានារ៉ាប់រងសុខភាពរបស់ខ្ញុំដោយសារខ្ញុំមិនអាចមើលឃើញថាអាចនឹងមានបញ្ហាអីកើតឡើងនៅថ្ងៃអនាគតឬក៏ពេលខ្ញុំជិះទៅធ្វើការឬក៏ចេញពីធ្វើការអីចឹងវាអាចមានបញ្ហាអត់ប៉ុន្តែបន្ទាប់ពីខ្ញុំបើកគណនីសន្សំឆ្លាតនេះហើយទទួលបានកញ្ចប់ធានារ៉ាប់រង PAA ធ្វើឲ្យខ្ញុំទៅណាមកណាគឺលែងសូវបារម្ភដូចពីមុនប្រកាសហើយអត្ថប្រយោជន៍របស់គណនីសន្សំឆ្លាតនេះខ្ញុំនឹងនិយាយជាមួយនឹងមិត្តភ័ក្តិជាមួយនឹងដៃគូអាជីវកម្មរបស់ខ្ញុំហើយជាមួយនឹងគ្រួសាររបស់ខ្ញុំផងដែរដោយសារពួកគាត់អាចចាប់ផ្ដើមសន្សំប្រាក់ហើយនឹងទទួលបានការការពារសុខភាពដែលល្អមួយដូច្នេះហើយខ្ញុំសូមណែនាំគណនីសន្សំឆ្លាតទៅកាន់អ្នកទាំងអស់គ្នាដើម្បីទទួលបានអត្ថប្រយោជន៍ដូចខ្ញុំដែរ